រាបសួរប្រិយមិត្តបើយើងនិយាយអំពីរថយន្ត pick up ស៊េរីថ្មីថ្មីខ្លាញ់គោហ្មងប្រិយមិត្តប្រកាសជាគិតដល់រថយន្តគិតថាតតែមានលុយ40000ជាង50000ជាងលោតដល់50000ក្រាស់ទៅ70000នេះបានទិញបានមែនទេប្រិយមិត្តណាគិតថាអន់ណាស់ក៏40000ជាងដែរចុះបើខ្ញុំណែនាំនៅរថយន្តមួយគ្រឿងថ្មីខ្លាញ់គោរបស់ Ford ស៊េរីថ្មីឆ្នាំ2026ហើយតម្លៃត្រឹមតែជាង30000ប្រិយមិត្តជឿទេបាទហើយបើសិនជាប្រិយមិត្តថាមានរថយន្តប្រភេទនេះសម្រាប់ចិត្តទិញអត់ ឥឡូវនេះបាទខ្ញុំបាទសូមបញ្ជាក់តែម្ដងនេះគឺជារថយន្ត Ford Ranger XL រថយន្តថ្មីខ្លាញ់គោ2026ទៀតប្រិយមិត្តណាតម្លៃត្រឹមតែ37,900ដុល្លារតែប៉ុណ្ណោះបាទក្នុងតម្លៃនេះប្រិយមិត្តនឹងទទួលបានរថយន្តមួយគ្រឿងពេញខ្នាតលេខអូតូបាទប្រើកាពីតាសក៏បានប៉ុង2ប្រិយមិត្តណាហើយភាពរឹងមាំជើងក្រោមម៉ាស៊ីនប្រអប់លេខតួទម្ងន់អីរថយន្តហ្នឹងគឺអត់ចាញ់រថយន្ត full option ទេខុសតែ option មួយចំនួនតែប៉ុណ្ណោះណាប្រិយមិត្តណាអញ្ចឹងបាទ ពិចារណាបានហើយរថយន្តនេះបាទបង់ដាច់ក៏បានរំលោះសុទ្ធ100%ក៏បានបង់មុនត្រឹម10%ក៏បានឬក៏អាចដាក់ថាដាក់មុនដល់50%ព្រោះមិនណាដើម្បីឲ្យប្រចាំខែយើងបង់រៀងធូរហើយសម្រាប់ម៉ាស៊ីនជាប្រភេទម៉ាស៊ីនគេហៅ2.0 turbo ប្រើ turbo ប្រិយមិត្តបាទប្រអប់លេខ6លេខអញ្ចឹងពុនផ្លូវធូរត្រឹមតែ20ម៉ឺនរៀលទេក្នុងមួយឆ្នាំហើយចន្លោះការប្រើប្រាស់នៅប្រេងម៉ាស៊ុតណាប្រចាំគេថាការប្រើប្រាស់ក្នុង100គីឡូអាចចន្លោះពី7ទៅ8លីត្រទេបើយើងបើប្រាស់ផ្លូវលៀតហើយយើងជិះល្បឿនថេតែ80អីចឹងប្រិយមិត្តណាអញ្ចឹង XL 2026នេះល្អដល់ខ្ចោះមានស្តុកស្រាប់ទិញភ្លាមបានភ្លាមតាក់ទងខ្ញុំបាទបើសិនជាមានតម្រូវការឬក៏ចង់សាកសួរព័ត៌មានប្រិយមិត្តណាតោះឥឡូវកាមេរ៉ាមែននាំបងប្អូនមកមើលរថយន្តរបស់យើងតិចទៅបាទពេញចិត្តបាត់ហើយប្រិយមិត្តអើយខាងមុខអំណាចបាទស្អាតមែនតើបាណាខ្មៅប្រិយមិត្តណា logo Ford ធំធំបាទបាណាគេនេះម៉ូតស្អាតមែនតើបាទចង្គៀងគេនេះក៏ធំស្អាតបាទពលឺក៏ភ្លឺច្បាស់ហើយមកបងប្អូនមកមើលយ៉ានកង់របស់គេជាប្រភេទយ៉ានអាលុយមីញ៉ូមទំហំ17អ៊ីញ ហ្វ្រាំងខាងមុខខាងមុខគឺជាប្រភេទហ្វ្រាំងឌីហើយសបកកង់របស់យើងគឺកាឡាធំជ្រៅជ្រៅល្អមែនតើចឹងការបើកបរ off road នេះអត់បារម្ភទេមួយតាគឺឡានប៉ុង2ទៀតប្រិយមិត្តណាបាទតោះឥឡូវយើងមកមើលខាងចំហៀងវិញឈ្នាន់ original មកស្រាប់ហើយទ្វាររបស់គេធ្ងន់បាទមានដែកថែបប្រកបនៅតាមទ្វារមួយមួយគេហៅថា side impact bar ដែកថែបប៉ុណ្ណឹងឯងប្រិយមិត្តប្រកបនៅតាមទ្វារមួយមួយផ្ដល់ជូននៅសុវត្ថិភាពការពារការប៉ះទង្គិចយើងទទួលបានចំណាត់ថ្នាក់ផ្កាយ5 បាននៅលើប្រព័ន្ធសុវត្ថិភាពមិនងាយបានទេប្រិយមិត្តណាអញ្ចឹងបានថា Ford មួយមួយសាច់ដែកក្រាស់ឡានធ្ងន់ឡាននឹងអត់សូវរលាក់បាទជួយជាប្រព័ន្ធសុវត្ថិភាពជួយដល់អ្នកអតិថិជននៅជុំវិញពិភពលោកច្រើនណាស់ប្រិយមិត្តជួយច្រើនណាស់ហើយតម្លៃតែ30000ជាងប្រិយមិត្តមើលមើលបានឡាន026ថ្មីខ្លាញ់គោប្រិយមិត្តណាតោះឥឡូវមកមើលផ្នែកខាងក្នុង ខ្ញុំបាទជឿថាប្រិយមិត្តគាត់តែមើលវីដេអូនេះហើយពេញចិត្ត100%តែម្ដងប្រិយមិត្តឥឡូវតោះខ្ញុំនាំប្រិយមិត្តជុំមើលផ្នែកខាងក្នុងបន្តិចបាទសូម្បីតែដៃទ្វារគេនេះក៏កលឹមដែរណាអត់មានទាញទេណាយើងប្រើចុចច្បាច់ដូច M150 Raptor អញ្ចឹងហើយចកូតរបស់គេប្រិយមិត្តហើយចកូត Electronic 2មែនតើ screen ធំកដាលនេះប្រិយមិត្តអ្វីដែលខ្ញុំចង់បញ្ជាក់ប៉ុង2ប្រិយមិត្តណាអត់មែនប៉ុង1ទេតម្លៃ30000ជាងតែប្រើប្រាស់ប៉ុង2បាទលេខអូតូបាទមានលេខដៃជំនួយលេខកម្លាំងជំនួយទៀតប្រិយមិត្តអញ្ចឹងខាងក្នុងនេះធំទូលាយបាទធំទូលាយផាសុកភាពបាទពងសុវត្ថិភាព6គ្រាប់បាទ6គ្រាប់OK តោះឥឡូវយើងនិយាយពីទំហំបាទប្រេងម៉ាស៊ូតរបស់យើងវិញទំហំចំណោះរបស់គឺ80លីត្រអញ្ចឹងប្រិយមិត្តចាក់មកពេញមែនតើរត់បានជិត1000គីឡូឯណោះបើសិនជាយើងរត់ល្បឿនថេ80គីឡូម៉ែត្រថេអត់ជាន់ខ្លាំងណាប្រិយមិត្តណារត់បានជិត1000គីឡូប៉ុន្តែខាងក្រោយគេមានឈ្នាន់របស់គេខ្ញុំបាទពេញចិត្តមែនតើត្រង់ថាវិស្វករគាត់គិតគូរចំណុចតិចតិចហ្នឹងរថយន្តមួយចំនួនភាគច្រើនខ្ញុំសឹងថា10ទាំង10អត់មានឈ្នាន់នេះទេ XL នេះមានឈ្នាន់នេះចំណុចតិចតិចប៉ុន្តែតាក់ចិត្តអតិថិជនបានច្រើនមែនទែនបងបងមកមើលគឺពេញចិត្តទាំងអស់ប្រិយមិត្តណាកាមេរ៉ាចាប់យកជើងក្រោមមករថយន្តយើងឃើញថាសាក់ស៊ីតួសាក់ស៊ីធំធំមែនទែនយើងមានបំពាក់ជូនជាមួយនឹងចទាផ្នែកខាងក្រោយយើងមានបំពាក់ជូនជាមួយនឹងបូមហើយមូលហេតុអីបាទយើងប្រើចទាដោយសារតែរថយន្តនេះមានសមត្ថភាពទុកដឹកអីវ៉ាន់ហ្នឹងទម្ងន់បានរហូតដល់ទៅជាង1តោនដោយសារតែមានចទាបាទហើយយើងប្រើប្រាស់បូមដើម្បីធ្វើការទប់ចទាហ្នឹងកុំឲ្យវារលាស់ខ្លាំងអញ្ចឹងដឹកបានធ្ងន់ហើយអ្នកជិះនៅក្នុងរថយន្តអត់មានអារម្មណ៍ថារលាក់ខ្លាំងទេនៅតែទន់ដដែលវិញមិនណាហើយសមត្ថភាពក្នុងការអូសសដោងអាចសដោងកុងតឺន័រមួយទម្ងន់3តោនបានប្រិយមិត្តណាហើយផ្នែកខាងក្រោយនេះប្រិយមិត្តអើយធំទូលាយមែនតើហើយខ្ញុំបានបញ្ជាក់ថាគេមានតាំងពី Youth-Liner ជាជ័រតំណប់មកនេះគឺជាជ័រ original មកស្រាប់តែម្ដងមិនមែនបំពាក់បន្ថែមទេគឺជាជ័រ original តំណប់ original ពីរោងចក្រតែម្ដងអញ្ចឹងអីក៏ដោយឲ្យតែជា original ពីរោងចក្រគឺតែងតែមានគុណភាពខ្ពស់ប្រិយមិត្តណាហើយខាងក្រោយនេះគេមានជាម៉ែត្រក្រិតទៀតបាទគេមានតាំងពីកន្លែងសម្រាប់ដាក់ជាឧបករណ៍គ្រីបឈើបាទគេមានតាំងពីម៉ែត្រក្រិតរបស់គេអញ្ចឹងមែនតើទេដូចកូនរោងជាងចល័តមួយអញ្ចឹងប្រិយមិត្តណាបាទប្រិយមិត្តមើលសប្បាយអាផ្នែកខាងក្រោយនេះក៏ធ្ងន់ណាស់នេះ OK អញ្ចឹងខ្ញុំបាទជឿជាក់ថារថយន្តមួយគ្រឿងនេះបងប្អូនឃើញប្រកាសជាពេញចិត្តមានគ្រប់យ៉ាងអស់ហើយអញ្ចឹងចង់បានរថយន្តនេះទំនាក់ទំនងខ្ញុំបាទឥឡូវនេះបាទបាទរាល់ការទិញរថយន្ត Ford ពីក្រុមហ៊ុន Orme Cambodia ប្រិយមិត្តនឹងទទួលបានអត្ថប្រយោជន៍ដែលជាគុណតម្លៃដ៏ល្អណាស់ប្រិយមិត្តបាទគេហៅថា peace of mind ទិញទៅគឺត្រជាក់ចិត្តតែម្ដងទីមួយគឺយើងមានសេវាកម្មធានាគុណភាព3ឆ្នាំឬក៏100,000គីឡូម៉ែត្រទៅលើរថយន្តមួយមួយហ្នឹងទីពីរគឺសេវាកម្មថែទាំប្ដូរប្រេងម៉ាស៊ីនបាទ free អត់គិតថ្លៃទេបាទ1ឆ្នាំឬក៏20000គីឡូម៉ែត្រទី3គឺយើងមានជាងជួសជុលចល័ត24ម៉ោងបាទរាល់បញ្ហារបស់អតិថិជនបាទមានបញ្ហារថយន្តតាមផ្លូវ24ម៉ោងយកប្រលប់បនទៀននៅឆ្ងាយឬយប់រឿងអីហ្នឹងប្រិយមិត្តអាច call មកកាន់ជាងជំនាញរបស់យើងគាត់នឹងធ្វើការប្រឹក្សាក៏ដូចជាទៅជួយប្រិយមិត្តដល់ទីតាំងផងដែរបាទយើងក៏មានគេហៅថាយានដ្ឋានដៃគូបាទគ្រប់ខេត្តក្រុងទាំងអស់ទូទាំងប្រទេសប្រិយមិត្តមានបញ្ហារថយន្តគ្រប់ខេត្តក្រុងអាចដូរប្រេងឆែករថយន្តអីហ្នឹងគឺបានគ្រប់ខេត្តក្រុងទាំងអស់ប្រិយមិត្តណាបាទយើងក៏មានជាគេហៅថាទិញរថយន្តបានតំណាក់តំណងបានការសប្បាយរីករាយយើងមានដំណើរកំសាន្តយើងមានការជួបជុំពិសេសគឺមាន Ford Adventure Trip ប្រចាំឆ្នាំដ៏ធំអស្ចារ្យយើងក៏មានជា Ford Cambodia Mobile App ប្រិយមិត្តអាចប្រើប្រាស់ app នេះក្នុងការ booking បាទសេវាកម្មអីផ្សេងៗទៅតាម app នេះផងដែរជាពិសេសទិញរថយន្ត Ford ក៏ដូចជាជួយលើកស្ទួយសេដ្ឋកិច្ចរបស់កម្ពុជាព្រោះយើងមានរោងចក្រដ៏ធំមួយនៅខេត្តពោធិ៍សាត់បាទដើម្បីផ្ដល់ជាការងារក៏ដូចជាជួយដល់សេដ្ឋកិច្ចកម្ពុជាផងដែរដូច្នេះបាទកុំភ្លេចណាត្រូវការរថយន្តតាក់ទងមកខ្ញុំបាទឥឡូវនេះតែតាមលេខទូរស័ព្ទខាងក្រោមខណៈនេះខ្ញុំបាទសវណ្ណដេតសូមអរគុណសូមគោរពលា។